បញ្ជាក់ថាកើតឡើងដោយទឹកប្រតិទឹកចិត្តរបស់ព្រះសង្ឃនិងញោមញាតពុទ្ធបរិស័ទទាំងឡាយគ្រប់រូបព្រះសម្មាសម្ពុទ្ធជាបរមគ្រូនិយើងប្រអង្គត្រង់មានពុទ្ធដីកានិងព្រះសង្ឃមានព្រះអនន្តជាដើមថាសាសនាដ៏ថាគាត់នេះ អំណះតទៅមុខអិតអំពីនថាគាត់ទៅសាសនានេះគំតកើងរុងរឿងលូតលាស់ចម្រើនតាំងនៅបានឬក៏សាបសូន្យអន្តរធានបាត់បង់អស់ពុទ្ធសាសនាទៅគឺមិនគឺអ្នកឯណាទេគឺពុទ្ធបរិស័ទជាកូននថាគាត់នឹងឯង ពុទ្ធបរិស័ទក្នុងទីនេះសំដៅទៅលើព្រះសង្ឃនិងពុទ្ធបរិស័ទដែលជាក្រហស្ថផ្នែកព្រះសង្ឃមានភិក្ខុភិក្ខុនីបណ្ឌិតបច្ចុប្បន្ននឹងភិក្ខុនីនឹងបាត់បង់សូន្យអស់ហើយនៅទៅត្រឹមសាមណេរសម្រាប់ញោមញាតជាក្រហស្ថគឺឧបាសកឧបាសិកាទុយតេយិកា អ្នកទាំងបួននេះឯងដែលអាចធ្វើឲ្យពុទ្ធសាសនានឹងគំតកើងរុងរឿងលូតលាស់ចម្រើនតាំងថាថេរនៅក្នុងលោកនេះបើសិនណាជាពុទ្ធសាសនាសាបសូន្យអន្តរធានបាត់បង់អត់ទៅក៏មិនគឺអ្នកឯណាទេគឺបរិស័ទទាំងបួននឹងឯងនេះជាពុទ្ធដីការបស់ព្រះសម្មាសម្ពុទ្ធថាគឺកូនដថាគាត់នឹងឯង ម្យ៉ាងទៀតព្រះសម្មាសម្ពុទ្ធក៏បានសម្ដែងពុទ្ធោវាទមកកន្លែងទៀតថាបព្វជិតនិងក្រហស្ថទាំងពីរក្រុមនេះបព្វជិតគឺអ្នកបួសក្រហស្ថគឺញោមញាតពុទ្ធបរិស័ទនឹងជាបជាពរដ្ឋត្រូវតែប្រស័យស្រ័យរួមគ្នាទៅវិញទៅមក ទើបញ៉ាំងព្រះសធម្មដែលជាធ្វើអក្សែនអក្សែសាយកពាក្យនឹងសាបសូនប្រស្រ័យទៅអកើតឡើងបានហើយធ្វើអក្សែនយកពាក្យនឹងឲ្យប្រព្រឹត្តទៅបាននឹងជាពុទ្ធិកានរបស់ព្រះសម្មាសម្ពុទ្ធបានព្រះអង្គត្រង់បញ្ជាក់ថាសម្រាប់ពុទ្ធបព្វជិតគឺអ្នកបួសនេះ បានទទួលនៅបច្ច័យទាំងឡាយ4អំពីញោមញាតពុទ្ធបរិស័ទដែលជាក្រហស្ថបច្ច័យទី1គឺចៃវរគ្រឿងស្លៀកដណ្ដប់បច្ច័យទី2គឺអាហារបិណ្ឌបាតបច្ច័យទី3គឺទីសេនាសនៈមានកុដិមានវិហារមានសាលាកំពែងខ្លោងទ្វារវិជ្ជកុដអីសពបែបសម្យ៉ាង គេហៅថាទីសេនាសនៈឧទាហរណ៍ក្នុងបច្ចុប្បន្ននេះកំពុងតែសាងសង់ខ្លងទ្វារវត្តហ្នឹងខ្លងទ្វារវត្តនោះក៏ចាត់ជាទីសេនាសនៈមួយដែរសូមយើងនិយាយជ្រាបហើយនឹងភេសជ្ជៈគិលានភេសជ្ជៈថ្នាំសម្រាប់ព្យាបាលរោគនេះនៃបច្ច័យទាំង4នេះជាគ្រឿងការពារមិនអោយភេទអ្នកបួសនឹងអន្តរាយ ឲ្យភេទអ្នកបួសនឹងតាំងនៅបានបច្ច័យទាំង4នេះកាលណាបើអត់ហើយរស់នៅអត់បានទេសូមញោមញាតពុទ្ធបរិស័ទជ្រាបចឹងបានព្រះសម្មាសម្ពុទ្ធថាបព្វជិតនិករៈត្រូវតែព្រមព្រៀងរួមគ្នាជានិច្ចនៅក្នុងពុទ្ធសាសនានេះនេះបច្ច័យទាំង4នេះសម្រាប់អ្នកបួស បានពីការឧបត្ថម្ភទំនុកបំរុងរបស់ញោមញាតដែលជាគ្រហស្ថមានទាយកទាយិកាបាសកបាសកាជាដើមបានជួយទំនុកបំរុងអានឹងជាសក្តិភាពជាស្ដែងហើយសម្រាប់ដែលយើងទាំងពីរនឹងអាស្រ័យអ្នកទៅវិញទៅមកញោមញាតជ្រាបឲ្យថាអ្នកបួសក្នុងពុទ្ធសាសនាអត់មាន ធ្វើស្រែធ្វើចម្ការធ្វើជំនួញជួយប្រែអីបានទេភារកិច្ចរបស់អ្នកបួសក្នុងពុទ្ធសាសនានឹងមានតែការ
កិច្ចធុរៈ២មួយគឺកិនធុរៈនិងវិបស្សនាធុរៈឬក៏ថាបរិយត្តិធម៌និងបដិបត្តិមានតែ២ប្រហែលជាកិច្ចការងាររបស់អ្នកបួសក្នុងពុទ្ធសាសនាហ្នឹងព្រះបរិយត្តិធម៌បានដល់ការសិក្សារៀនសូត្រនៅបរិយត្តិដែលមាននៅក្នុងគម្ពីរប្រត្រៃវិដកហ្នឹងព្រះធម៌ 84,000 ប៉ុណ្ណោះធម្មខណ្ឌ ដល់ការណាសិក្សារៀនសូត្របរិយត្តិនឹងចេះហើយក៏បីបដិបត្តិនៅព្រះបរិយត្តិធម៌ព្រោះបរិយត្តិធម៌នេះជាទ្រឹស្ដីដែលចង្អុលប្រាំអំពីការបដិបត្តិក្នុងពុទ្ធសាសនានោះមានសំដែងអំពីទានអំពីសិលអំពីភាវនារឺសិលសមាធិជាដើមហ្នឹងអានេះកិច្ចធុរៈរបស់អ្នកបួសមានប៉ុណ្ណឹង ปริยัติธัวนี้สมานังเปียដែលគេនិយមថាថ្ងៃគេថាទ្រឹស្ដីស្មើនឹងបរិយ័តនិបបដិបត្តិនឹងស្មើនឹងអនុវត្តអានេះធុរៈរបស់អ្នកបួសមានតែ២ប្រហែលធំម្ល៉េះហើយបច្ច័យទាំង៤ត្រូវតែបានទទួលអំពីញោមញាតបរិស័ទដែលជ្រះថ្លាជួយទ្រទ្រង់ចិញ្ចឹម ឲ្យភេទអ្នកបួសហ្នឹងគង់នៅបានអានឹងជារឿងពិតជាក់ស្ដែងហើយបច្ច័យ៤នេះញោមញាតពុទ្ធបរិស័ទឲ្យតលឺពាក្យថាបច្ច័យ៤ច្រើនណាស់ដែលយល់មិនដល់ពីបច្ច័យ៤ហ្នឹងឲ្យតលឺពាក្យថាបច្ច័យ៤នឹករំពឹងថាសម្រាប់តែព្រះសង្ឃនៅក្នុងពុទ្ធសាសនាទេដែលត្រូវការប្រើប្រាស់បច្ច័យ៤ហ្នឹង ញោមដែលយល់បែបនេះមិនត្រឹមត្រូវទេបច្ច័យ៤ហ្នឹងមិនមែនសម្រាប់តែព្រះសង្ឃទេដែលត្រូវការប្រើប្រាស់រីឯញោមញាតជាបរិស័ទជាក្រហមក៏ត្រូវការប្រើប្រាស់បច្ច័យ៤ហ្នឹងដូចព្រះសង្ឃដែរជាអត់រួយទេជីវិតជាប់នឹងបច្ច័យ៤ បើយើងពោលឲ្យទូលំទូលាយវែងឆ្ងាយទៅទៀតឲ្យតែមនុស្ស មនុស្សរស់នៅលើផែនដីទាំងអស់ជាតិណាក៏ដូចជាតិណាអ្នកកាន់សាសនាណាក៏ដោយត្រូវការបច្ច័យ៤ទាំងអស់តើអត់បច្ច័យ៤ត្រូវតែវិនិច្ឆ័យអន្តរាយមិនអាចតាំងនៅបានទេនឹងបច្ច័យ៤ហ្នឹងប៉ុន្តែញោមញាតខ្លះដែលអាត្មាសំដែងយ៉ាងហើយឲ្យទៅលើតែបច្ច័យ៤គិតសំដៅទៅលើតែប្រសងតែខ្លួនឯងត្រូវការប្រើប្រាស់ដែរអត់យល់អត់ដឹងទេមើលទៅតាមមុខ បានថ្ងៃនេះទេសនាហើយក៏ជប់តេតងនឹងបច្ច័យ៤នឹងពលឺជំរាបញោមញាតពុទ្ធបរិស័ទឲ្យយល់ថាបច្ច័យ៤អត់មានណាមួយជាផុតទេប៉ុន្តែបច្ច័យ៤សម្រាប់ញោមញាតគឺញោមត្រូវធ្វើខ្លួនឯងរកខ្លួនឯងស្វះស្វែងធ្វើកិច្ចការងារដើម្បីនឹងរកបច្ច័យ៤នោះប៉ុន្តែបច្ច័យ៤ពាក្យថាបច្ច័យ៤នេះសម្រាប់ពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធលោកបំបែក ឲ្យយើងស្គាល់យល់ច្បាស់ថាបច្ច័យ៤នឹងមានអីខ្លះថាបច្ច័យ៤មានគ្រឿងស្រីទៅដប់មហោបអាហារបរិភោគទីសេនាសនៈផ្ទះសម្បែងកុសលាជាដើមហើយនឹងថ្នាំព្យាបាលរោគតែបើនិយាយឲ្យក្តោបទៅថាទ្រព្យធនទ្រព្យសម្បត្តិសម្បត្តិទ្រព្យហ្នឹងថាវិការមាសប្រាក់ហ្នឹងដែលយើងតែនិយាយថាទ្រព្យសម្បត្តិទ្រព្យធនហ្នឹង បច្ច័យ៤នៅក្នុងហ្នឹងហើយនឹងសូមឲ្យញោមញាតជ្រាបចឹងវិញញោមញាតជាអ្នកស្វែងរកបច្ច័យ៤នឹងទ្រព្យសម្បត្តិទ្រព្យធននឹងបានយកមកប្រើប្រាស់ចិញ្ចឹមជីវិតខ្លួនឯងគ្រួសារខ្លួនឯងផងហើយក្នុងឋានៈជាពុទ្ធបរិស័ទមានសទ្ធាជ្រះថ្លារំលែងទ្រព្យធននឹងបច្ច័យ៤មកចិញ្ចឹមព្រះសង្ឃឲ្យបានដល់ផងវាតេតោងហ្នឹងចឹង ហើយព្រះសង្ឃតែញោមឈប់ឲ្យឲ្យដួលហើយអត់នៅបានទេបានព្រះសម្មាសម្ពុទ្ធលោកសម្ដែងតែបច្ច័យ៤នេះសម្រាប់គ្រឿងការពារມັນឲ្យពួកអ្នកបួសនោះវិនិច្ឆ័យទៅបានបានដោយសារញោមញាតនោះទំនុកបំរុងបើញោមញាតមិនទំនុកបំរុងអត់ឲ្យនឹងទៅរយណាបានទេនេះជីវិតរបស់អ្នកបួសនោះដូចសម្រាប់ញោមញាតជាពុទ្ធបរិស័ទវិញ ក៏ត្រូវអាស្រ័យជាមួយនឹងព្រះសង្ឃនៅក្នុងពុទ្ធសាសនាដែរ
ថាបានមកអាស្រ័យនឹងសង្ឃដែលជាសាវកនៃព្រះសុគតហើយជាអ្នកជឿសក្តីប្រណិប័នទៅតាមដែលព្រះសង្ឃលោកសម្ដែងប្រាំនៅមេគៀននៃពុទ្ធសាសនានឹងហើយយើងមានក៏ជ្រះថ្លាបដិប័នដោយបញ្ញារបស់ខ្លួននឹងទៅតាមមេគៀននៃពុទ្ធសាសនានឹងទើបបានសម្រេចបុណ្យប្រយោជន៍ ដែលញោមញាតចង់បាននឹងអាចនឹងបានទៅកាន់សុគតិនិងទេវលោកសំទៅតាមសេចក្តីប្រាថ្នារបស់ញោមញាតនឹងអាស្រ័យគ្នាទៅវិញទៅមកអត់បែកអត់រលែកគ្នាបានទេសម្រាប់អ្នកកាន់ពុទ្ធសាសនានោះនឹងសូមឲ្យញោមញាតជ្រាប